ប្រវត្តិខ្សែការពារតម្លៃខ្លួនថ្លៃ Harry Maguire នៅពេលដែលយើងនិយាយអំពីកីឡាករបាល់ទាត់ដែលមានតម្លៃខ្លួនថ្លៃហើយមានទូនីតិជាខ្សែការពារនោះយើងប្រកាសជានឹកឃើញមុនគេគឺនឹកឃើញដល់ Harry Maguire បច្ចុប្បន្ននេះគេឈ្មោះរបស់ Maguire ត្រូវបានមនុស្សពាសពេញពិភពលោកស្គាល់ដោយសារតែការលេងធ្លាក់ទម្រង់របស់គេនៅក្នុងថ្ងៃនេះខ្ញុំនឹងធ្វើការចែករំលែកអំពីប្រវត្តិខ្លះៗរបស់ខ្សែការពារដែលកំពុងតែមានគេឈ្មោះល្បីរូបនេះចង់ដឹងថាតើគាត់មានប្រវត្តិបែបណាសូមអញ្ជើញទៅទស្សនាទាំងអស់គ្នា Harry Maguire មានឈ្មោះពេញ Jacob Harry Maguire កីឡាកររូបនេះកើតនៅថ្ងៃទី5ខែមីនាឆ្នាំ1993បើយើងគិតត្រឹមឆ្នាំ2022នេះរូបគេមានអាយុ29ឆ្នាំហើយMaguire គាត់កើតនៅក្នុងទីក្រុង Sheffield នៃប្រទេសអង់គ្លេសហើយរូបគាត់មានកម្ពស់ 1.94 ម៉ាក់ខ្វាយអឺគាត់កើតនៅក្នុងគ្រួសារមួយដែលកាន់សាសនាកាតូលិកបើយើងក្រឡេកទៅមើលអំពីកុមារភាពរបស់ម៉ាក់ខ្វាយអឺវិញរូបគេគឺជាក្មេងម្នាក់ដែលចូលចិត្តបាល់ទាត់តាំងពីនៅតូចហើយមិនមែនមានតែគេទេសូម្បីតែបងប្អូនប្រុសរបស់គេដែលមានឈ្មោះថា Joey ហើយនិង Lauren ក៏ជាអ្នកដែលស្រឡាញ់បាល់ទាត់ផងដែរម៉ាក់ខ្វាយអឺគាត់ចូលរៀននៅក្នុងសាលាបឋមសិក្សារបស់កាតូលិកមួយដែលមានឈ្មោះថាImmaculate Conception Catholic Primary School អំឡុងពេលរៀននៅសាលាបឋមសិក្សា Maguire ហើយនឹងបងប្រុសរបស់គេធ្លាប់ចូលរួមកម្មវិធីប្រកួតបាល់ទាត់មួយឈ្មោះថា May Day ដែលរៀបចំដោយសាលារៀនរបស់គេហើយពួកគេបានបង្ហាញទម្រង់លេងយ៉ាងល្អនិងឈ្នះពានរង្វាន់ចំណាត់ថ្នាក់ពិសេសផងដែរនៅក្នុងការប្រកួតមួយនេះ Maguire គាត់ចាប់ផ្ដើមចូលហាត់បាល់ទាត់នៅក្នុងថ្នាលម្ដងម្ដងរបស់ក្លឹប Sheffield United ចាប់ពីគេមានអាយុ7ឆ្នាំមកម្ល៉េះហើយរូគេនៅជាមួយនឹងថ្នាលរំដាយុវជនមួយនេះពីអាយុ7ឆ្នាំរហូតដល់គេមានអាយុ16ឆ្នាំដែលគេលេងតែទូនាទីមួយទេគឺខ្សែការពារកណ្ដាលបន្ទាប់ពីឆ្លងកាត់ថ្នាលរំដាកុមាររហូតដល់ថ្នាលយុវជនអស់រយៈពេលជាច្រើនឆ្នាំ Maguire បានជាប់លេងនៅក្នុងឈុតធំរបស់ Sheffield United នៅក្នុងឆ្នាំ2011ឆ្នាំដំបូងនៃការបង្ហាញខ្លួនឲ្យឈុតធំរបស់ Sheffield United Maguire បានឈ្នះពានរង្វាន់ Young Player of the Season ផងដែរហើយនឹងនៅរដូវកាលបន្ទាប់ក្នុងរដូវកាលឆ្នាំ2012 13 14 Maguire ក៏នៅតែបន្តឈ្នះពានរង្វាន់ជាកីឡាករល្អប្រចាំរដូវកាលផងដែររយៈពេលពីឆ្នាំ2011ដល់2014 Maguire បង្ហាញខ្លួនបានចំនួន134ប្រកួតឲ្យក្លឹប Sheffield United និងរកគ្រាប់បាល់បាន9គ្រាប់បន្ទាប់ពីបង្ហាញទម្រង់លេងយ៉ាងល្អបែបនេះនៅ Sheffield United Maguire ទទួលបានការចាប់អារម្មណ៍ពីក្លឹប Hull CityHull City បាននាំយក Maguire ទៅកាន់ទឹកដីរបស់គេនៅថ្ងៃទី29ខែកក្កដាឆ្នាំ2014ជាមួយនឹងតម្លៃខ្លួន 2.5 លានអឺរ៉ូនៅជាមួយក្លឹប Hull City ពីឆ្នាំ2014ដល់2017 Maguire បង្ហាញខ្លួនបាន54ប្រកួតនិងរកគ្រាប់បាល់បាន2គ្រាប់ហើយនៅក្នុងអំឡុងពេលដែលនៅជាមួយនឹង Hull City ផងដែរ Maguire ធ្លាប់បានក្លឹបដាក់ឲ្យខ្ចីជើងទៅកាន់ក្លឹប Wigan Athletic នៅក្នុងឆ្នាំ2015ចូលដល់រដូវកាលឆ្នាំ2017 Maguire បានទទួលការចាប់អារម្មណ៍ពីក្លឹប Leicester City ហើយលើកនេះ Leicester បានចរចាក្នុងការនាំយក Maguire ពីក្លឹប Hull មកកាន់ទឹកដីរបស់គេហើយជាផ្លូវការគឺគេបានដូរមកកាន់ទឹកដី Leicester នៅថ្ងៃទី15ខែមិថុនាឆ្នាំ2017ជាមួយនឹងកុងត្រារយៈពេល5ឆ្នាំហើយនឹងតម្លៃខ្លួន17លានអឺរ៉ូនេះអាចបញ្ជាក់បានផងដែរថា Hull City មិនខាតទេក្នុងការដែលគេវិនិយោគទៅលើកីឡាករ Harry Maguire Maguire នៅជាមួយនឹងក្លឹប Leicester City ពីឆ្នាំ2017ដល់2019ហើយគេបង្ហាញខ្លួនបាន69ប្រកួតនិងរកគ្រាប់បាល់បាន5គ្រាប់ចូលដល់ឆ្នាំ2019ក្លឹបបិសាចក្រហម Manchester United ចាប់ផ្ដើមបង្ហាញការចាប់អារម្មណ៍ទៅលើខ្សែការពាររូបនេះនៅថ្ងៃទី5ខែសីហាឆ្នាំ2019ការចរចាក្នុងការនាំយក Maguire មកកាន់ទឹកដី Old Trafford ត្រូវបានសម្រេចជាមួយនឹងតម្លៃខ្លួន80លានអឺរ៉ូបានធ្វើឲ្យ Maguire ក្លាយទៅជាខ្សែការពារដែលមានតម្លៃខ្លួនថ្លៃបំផុតនៅក្នុងពិភពបាល់ទាត់ Maguire បានបង្ហាញខ្លួនជាលើកដំបូងឲ្យក្លឹបបិសាចក្រហមនៅថ្ងៃទី11ខែសីហាដោយពេលនោះ Manchester United លេងទល់ជាមួយនឹង Chelsea ដែលយកជ័យជំនះដោយលទ្ធផល 4-0ហើយ Maguire បានក្លាយទៅជាកីឡាករ Man of the Match ផងដែរនៅក្នុងប្រកួតដំបូងរបស់គេឲ្យក្លឹបបិសាចក្រហមហើយចាប់តាំងពីឆ្នាំ2019រហូតមកដល់ឆ្នាំ2022នេះ Maguire នៅតែបន្តលេងនៅក្នុងនាមជាកីឡាកររបស់ក្លឹប Manchester United ដដែល
But young girl late the murk can lay out Jim Richard Wing, Maguire, Chop Jim Richard, Angle, a juke crown of Paymuchnam, Necron Champy Pond of P. Haruke, the banter, I chose the Kron Krom Chut Tom Bottom Richard Angle, Necron Champy Pond of Pram P. But young cut on P. Catcher room of Chui Jim Richard, Maguire, Bong Hank Kron Ban size of P. Dow High, out Jim Richard Angle, Ningro Crop Ban from P. Crop. So, of course, some rapka tesana, I soon complete chat join telegram channel or sport talk. The mean that you need not description can crumbly, then by the two band for me and kill out my pre-champ tonight. So, of course.